ជប៉ុនជួយកម្ពុជា188លានដុល្លារសហរដ្ឋអាមេរិកដើម្បីកែលម្អផ្លូវជនបទនិងពង្រីកទឹកស្អាតនៅខេត្តសៀមរាបសូមគោរពជម្រាបសួរពុកម៉ែបងប្អូនពិធីចុះហត្ថលេខាផ្ដល់កម្ចីនេះត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី20ខែមិថុនាឆ្នាំ2023រវាងអាយដាមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងលោកយូអ៊ីណូអាតស៊ូស៊ីអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាយោងតាមក្រសួងការបរទេសបានឲ្យដឹងថាប្រាក់កម្ចីខាងលើនេះសម្រាប់អនុវត្តគម្រោងធំធំចំនួន2ដូចខាងក្រោមគម្រោងទី1គឺគម្រោងកែលម្អការតភ្ជាប់ផ្លូវជនបទគម្រោងនេះមានគោលបំណងកែលម្អស្ថានភាពផ្លូវចំនួន38ខ្សែចាប់ពីផ្លូវគ្រោះដល់ផ្លូវក្រាលកៅស៊ូកសាងស្ពាននិងដំឡើងបំពង់លូដែលមានប្រវែងសរុប529គីឡូម៉ែត្រដែលតភ្ជាប់ទៅផ្លូវជាតិលេខ5និងកាត់ខេត្តចំនួន4គឺខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យគម្រោងនេះស្របតាមគោលនយោបាយអភិវឌ្ឍជនបទរបស់រាជរដ្ឋាភិបាលកម្ពុជាសម្រាប់ឆ្នាំ2019ដល់ឆ្នាំ2023ការកែលម្អផ្លូវជនបទទាំងនោះនឹងជួយសម្រួលដល់ការធ្វើដំណើរប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋក្នុងតំបន់និងការដឹកជញ្ជូនកសិផលរបស់ពួកគេទៅកាន់ទីផ្សារសម្ដៅរួមចំណែកដល់ការបង្កើនសកម្មភាពសេដ្ឋកិច្ចនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជននៅតាមតំបន់ទាំងនោះទី2គឺគម្រោងពង្រីកសមត្ថភាពគ្រប់គ្រងទឹកនៅខេត្តសៀមរាបដំណាក់កាលទី3គម្រោងនេះនឹងទទួលបានថវិកាបន្ថែមដើម្បីសាងសង់រោងចក្របន្សុទ្ធទឹកដែលមានសមត្ថភាពបន្សុទ្ធទឹកចំនួន60000ម៉ែត្រគូបក្នុងមួយថ្ងៃព្រមទាំងស្ថានីយបូមទឹកនិងប្រព័ន្ធចែកចាយទឹកសម្ដៅជួយធ្វើឲ្យប្រសើរឡើងនៅលទ្ធភាពទទួលបានការគ្រប់គ្រងទឹកស្អាតនៅក្នុងខេត្តសៀមរាបតាំងនាមឲ្យរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាអាយដាមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនបានថ្លែងអំណរគុណដល់ភាគីជប៉ុនចំពោះការបន្តជួយដល់កម្ពុជាកាយវិការនេះឆ្លុះបញ្ចាំងយ៉ាងច្បាស់ពីទំនាក់ទំនងយូរអង្វែងនិងកិច្ចសហប្រតិបត្តិការជិតស្និទ្ធរវាងប្រទេសទាំងពីរក៏ដូចជាការបដិញ្ញាចិត្តយ៉ាងមុតមមរបស់ជប៉ុនក្នុងការគ្រប់គ្រងអត់ងាករេសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមនៅកម្ពុជាផងដែរអាយដាមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនក៏បានថ្លែងអំណរគុណយ៉ាងស្មោះសរចំពោះលោកឯកអគ្គរដ្ឋទូតយូអ៊ីណូអាតស៊ូស៊ីនិងសហការីនៅស្ថានទូតជប៉ុនព្រមទាំងមន្ត្រីនៃទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនដែលបានចូលរួមចំណែកយ៉ាងសកម្មនិងខិតខំប្រឹងប្រែងមិនខ្លាចនៃហត់ក្នុងកិច្ចគ្រប់គ្រងដល់ការអភិវឌ្ឍរយៈពេលវែងនៅកម្ពុជាព្រមទាំងធ្វើឲ្យកាន់តែស៊ីជម្រៅនិងពង្រីកនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រទេសទាំងពីរបន្ថែមទៀតសូមអរគុណ។